អស្ចារ្យណាស់អង្គរវត្តប្រើមនុស្សអស់រហូតទៅដល់300,000នាក់និងដំរី600ក្បាលថ្ម10លានតោនដើម្បីសាងសង់បើតាមខ្មែរនគរក៏បានបញ្ជាក់ផងដែរថាការសន្និដ្ឋានរបស់អ្នកស្រាវជ្រាវប្រាសាទអង្គរវត្តគឺប្រើកម្លាំងពលកម្មប្រមាណជា300,000នាក់និងដំរីជាង6,000ក្បាលនិងប្រើថ្មអស់សរុបប្រមាណជា10លានតោននៅក្នុងទំហំខ្នាតនិងភាពស៊ីមេទ្រីឡើងដល់កំពូលដែលត្រូវបានគេជឿជាក់ថាគឺជាប្រាសាទសាសនាដ៏ធំរបស់ពិភពលោកអង្គរវត្តក៏ជាស្ថាបត្យកម្មកំពូលនៅក្នុងលោកហើយក៏មានលក្ខណៈពិសេសរបស់អង្គរវត្តនោះគឺទី1គឺប្រាសាទដែលបង្រួមឧបទ្វីបទាំងអស់បញ្ចូលគ្នាទី2គឺរៀងរាល់ថ្ងៃទី21ខែមីនាគឺព្រះអាទិត្យរះនឹងលិចចំកណ្ដាលកំពូលប្រាសាទអង្គរវត្តដែលចែករយៈពេលយប់និងថ្ងៃស្មើគ្នាទី3គឺគ្រប់អពមរបស់ប្រាសាទគឺកើតចេញពីរង្វង់មូលដែលតំណាងឲ្យវង្សតារាត្រាកូកញ្ចុំសកលដែលមានអាយុកាលប្រមាណជា2លានឆ្នាំពន្លឺទី4គឺប្រាសាទអង្គរវត្តមានរាងឆ្លោះអ3ជាន់ជាប់គ្នាបើធៀបទៅនឹងទីទឹកបារាយបច្ចុប្បន្នបារាយខាងកើតត្រូវបានរីងស្ងួតអទាំង3នេះប្រៀបដូចជារាងផ្កាយរណបដែលបង្ហោះនៅពេលបច្ចុប្បន្នទី5គ្រឹះប្រាសាទដែលធ្វើអំពីដីខ្សាច់ដែលបានពឹងលើចរន្តខ្សែទឹករបស់ភ្នំគូលែនទាំងស្រុងទី6អង្គរវត្តស្ថិតនៅខ្សែអទី7នៃរយៈទងរបស់ផែនដីដែលខ្សែនោះជន់គ្នាជាមួយនឹងប្រាសាទពីរ៉ាមីតជីសារបស់អេស៊ីបប្រាង្គឈីកឆេនអ៊ីសារបស់មេសិកនិងចុងក្រោយមួយរូបសំណាក់របស់មនុស្សបុរេប្រវត្តិរបស់ឈីលីទី7គឺប្រាសាទមួយនេះមានលក្ខណៈពិសេសមួយគឺប្រែពណ៌ពីសម្រិតទៅប្រាក់ពីប្រាក់មកមាសពីទៅតាមពេលវេលាមួយទៀងទាត់ប្រាក់ថ្ងៃនិងរសៀលទី8អ្នកស្រាវជ្រាវគឺបានឲ្យដឹងផងដែរថាប្រាសាទអង្គរវត្តមានតម្លៃទាំងផ្នែកបញ្ញានិងផ្នែកស្ថាបត្យកម្មនិងសម្បត្តិវប្បធម៌ផងដែរទី9អង្គរវត្តគឺជាស្ថាបត្យកម្មដែលបានទទួលការគណនានិងធ្វើឡើងយ៉ាងសុក្រិតបំផុតនៅលើពិភពលោកទី10គឺក្រុមអ្នកស្រាវជ្រាវនៅតែចោទជាសំណួរទៅកាន់ប្រាសាទអង្គរវត្តនៅជាប្រាសាទអស្ចារ្យនៅក្នុងពិភពលោកនេះផងដែរ